សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងជជែកគ្នាអំពីឃ្លាឬក៏ប្រយោគមួយចំនួនដែលមានន័យស្មើនឹង I am sorry ដែលយើងនិយាយកាត់ថា I'm sorry នឹងអូខេថាតើមានឃ្លាណាខ្លះឬក៏ប្រយោគណាខ្លះដែលមានអត្ថន័យស្មើនឹងការប្រើប្រាស់ដូច I'm sorry អញ្ចឹងអូខេអញ្ចឹង I am sorry និយាយតាមបែបផ្សេងទៀតអញ្ចឹងក្រៅពី I am sorry យើងប្រើ I am so sorry យើងថែម so មួយទៀតណា I am so sorry ដែលបកប្រែថាឲ្យខ្ញុំសុំទោសឬខ្ញុំសូមអភ័យទោសអញ្ចឹងណាយើងអាចមាន it's my mistake ឬក៏ my mistake អញ្ចឹងគេថា it's my mistake ក៏បកកាលណាគេនិយាយថា it's my mistake ឬក៏ my mistake គឺបកប្រែថាវាជាកំហុសរបស់ខ្ញុំប៉ុន្តែមានន័យថាខ្ញុំសុំទោសណាបើយើងបកប្រែថាខ្ញុំសុំទោសកាលណាគេនិយាយថា it's my mistakeI'd like to apologize. I'd like to apologize. I'd like to apologize នឹងក៏បកប្រែថាខ្ញុំសុំទោសឬខ្ញុំសូមអភ័យទោសផងដែរ I take full responsibility. I take full responsibility. I take full responsibility នឹងក៏បកប្រែថាឲ្យខ្ញុំសុំទោសឬក៏បកប្រែថាខ្ញុំសូមទទួលខុសត្រូវទាំងស្រុងកាលណាគេប្រើគេនិយាយថា I take full responsibility នឹងមានន័យថាខ្ញុំសុំទោសហើយអញ្ចឹងគេទទួលខុសត្រូវអញ្ចឹង I ខ្ញុំទទួលខុសត្រូវទាំងស្រុង It's my fault. It's my fault ក៏កាលណាគេនិយាយ It's my fault មានន័យថាគេទទួលខុសហើយអញ្ចឹងមានថាខ្ញុំសុំទោសយើងបកប្រែអត្ថន័យរបស់វាគឺបកប្រែថាវាជាកំហុសរបស់ខ្ញុំប៉ុន្តែអានឹងការបកប្រែទូទៅប៉ុន្តែអត្ថន័យរបស់វាគឺឲ្យខ្ញុំសុំទោសកាលណានិយាយថា It's my fault អញ្ចឹងគេទទួលកំហុសរបស់គេអញ្ចឹងមានន័យថាខ្ញុំសុំទោសសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ I regret បកប្រែថាខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងកាលណានិយាយពី I regret ហ្នឹងក៏បកប្រែថាខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងហ្នឹងក៏មានន័យថាខ្ញុំសុំទោសដែរ Forgive me ហ្នឹងក៏បកប្រែថាខ្ញុំសុំទោសឬក៏សូមអត់ទោសឲ្យខ្ញុំឬក៏សូមអភ័យទោសឲ្យខ្ញុំផងអូខេឥឡូវយើងមើលមួយនៅក្នុងហ្នឹង I am so sorry អញ្ចឹងយើងបកមើលនៅក្នុងប្រយោគអញ្ចឹង I am so sorry គឺយើងអាចប្រា I am so sorry I broke your window broke មកវា break broke your window បកប្រែថាធ្វើឲ្យខូចបង្អួចឬក៏ធ្វើឲ្យបែកបាក់អីចឹងទៅអញ្ចឹង I am sorry I broke your window អញ្ចឹងឲ្យខ្ញុំសុំទោស I am sorry ឲ្យខ្ញុំសុំទោសខ្ញុំ I broke your window ខ្ញុំបានធ្វើខូចបង្អួចរបស់អ្នកហើយអញ្ចឹងយើងធ្វើខូចបង្អួចគេហើយយើងសុំទោសគេអញ្ចឹងយើងប្រា I am so sorryI am so sorry. I am 15 minutes late. អញ្ចឹងឲ្យខ្ញុំអញ្ចឹង I am so sorry ហ្នឹងបើប្រែថាឲ្យខ្ញុំសុំទោស I am 15 minutes late. ខ្ញុំមកយឺត15នាទីហើយ Okay. I'm sorry. Okay. មិន I am ឥឡូវយើងប្រើ I'm so sorry. We don't open the shop on Friday. អញ្ចឹង I'm sorry we don't open the shop on Friday អញ្ចឹង I'm sorry បងប្រែឲ្យខ្ញុំសុំទោស we don't open the shop បងប្រែថាយើងមិនបើកហាងរបស់យើង on Friday នៅថ្ងៃសុក្រទេនៅប្រទេសខ្លះឬក៏ហាងប្រភេទខ្លះនៅគេបើកត្រឹមតែថ្ងៃច័ន្ទគេពុទ្ធពហស្សនិយាយថ្ងៃសុក្រគេអត់បើកទេសៅរ៍អាទិត្យគេបើកប៉ុន្តែថ្ងៃសុក្រគេអត់បើកទេអញ្ចឹងគេថា I'm sorry we don't open the shop on Friday ដល់ពេលភ្ញៀវមករងចាំ2 3នាក់4 10នាក់អញ្ចឹងគេឃើញអញ្ចឹងអូឲ្យខ្ញុំសុំទោសហាងយើងខ្ញុំអត់បើកនៅថ្ងៃសុក្រទេសូមអធិស្ឋានផងណាអញ្ចឹងទៅអញ្ចឹងគេប្រា I am so sorry ដោយសារគេប្រើពាក្យ so sorry ហ្នឹងដោយសារតែគាត់គេរងចាំច្រើនគ្នាអញ្ចឹងគាត់ឃើញអញ្ចឹងគាត់ក៏សូមអធិស្ឋានដោយសារគាត់អត់បានឲ្យដំណឹងគេពីមុនមកអីអញ្ចឹងណាអូខេអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានសូមកុំភ្លេចជួយចុច like បើសិនជាអ្នកទាំងអស់គ្នាគិតថាមេរៀននេះមានសារៈសំខាន់អូខេតោះតទៅទៀតអញ្ចឹង my mistake ឬក៏ it's my mistake ក្រៅពាក្យហ្នឹងក៏បកប្រែថាឲ្យខ្ញុំសុំទោសផងដែរអញ្ចឹងយើងមើលប្រយោគ my mistake I give you the wrong number កាលណាគេនិយាយថា my mistake I give you the wrong number បកប្រែថាឲ្យខ្ញុំសុំទោស I give you ខ្ញុំបានឲ្យអ្នក the wrong number លេខទូរស័ព្ទខុសអញ្ចឹងណាឬក៏មិនត្រឹមត្រូវអញ្ចឹង my mistake បើប្រែថាខ្ញុំសុំទោសណាឬក៏វាជាកំហុសរបស់ខ្ញុំបើអញ្ចឹងក៏បានដែរប៉ុន្តែជាទូទៅគេបើប្រែថា I'm ស្មើនឹងពាក្យ I am sorry ណាអញ្ចឹង I give you the wrong number ខ្ញុំបានឲ្យទូរស័ព្ទលេខទូរស័ព្ទបើទៅអ្នកខុស my mistake can I do it for you again my mistake can I do it for you again អញ្ចឹង my mistake នឹងដូចខ្ញុំបកប្រែដំបូងអញ្ចឹងបកប្រែថាសុំទោស
តើខ្ញុំអាចធ្វើឲ្យអ្នកម្ដងទៀតបានទេអញ្ចឹងណាយើងធ្វើការងារឲ្យគេខុសដល់ពេលអញ្ចឹងគេរកកំហុសឃើញអញ្ចឹងយើងថាតើសុំទោសអាតើខ្ញុំអាចធ្វើការនឹងធ្វើឡើងវិញឲ្យអ្នកម្ដងទៀតបានទេឬក៏បបប្រែថាវាជាកំហុសរបស់ខ្ញុំតើខ្ញុំអាចធ្វើឲ្យអ្នកម្ដងទៀតបានទេធ្វើឡើងវិញអញ្ចឹងណាអូខេ It's my mistake I broke your phone វាជាកំហុសរបស់ខ្ញុំឬឲ្យខ្ញុំសុំទោស I broke your phone ខ្ញុំធ្វើឲ្យខូចទូរស័ព្ទរបស់អ្នកហើយអញ្ចឹងណាអញ្ចឹង it's my mistake បបប្រែសុំទោសក៏បានបបប្រែថាវាជាកំហុសរបស់ខ្ញុំក៏បាន I broke your phoneខ្ញុំធ្វើខូចទូរស័ព្ទរបស់អ្នកហើយអ្នកនរអង្គនេះដឹងថាបើសិនជាកាលណាអ្នកណាទទួលកំហុសហើយមានន័យថាអ្នកនឹងគឺគេសុំទោសយើងហើយអញ្ចឹងណាអញ្ចឹងគេ say it's my mistake អូខេយើងតទៅទៀតយើងប្រើ I apologize ម្ដងអញ្ចឹង I'd like to apologize អានឹងគឺគេប្រើសម្រាប់ផ្លូវការ I'd like to apologize បកប្រែថា I am sorry គឺ I'm sorry ដែរមានន័យដូចគ្នាណាអញ្ចឹង I am apologize បូកនឹងអីអញ្ចឹងទៅអញ្ចឹងយើងមើល I'd like to apologize to you for coming late. I'd like to apologize to you for coming late. អញ្ចឹងបកប្រែថាខ្ញុំសុំទោសលោក I'd like to apologize to you for coming late ដែលខ្ញុំមកយឺតឬក៏ចំពោះការមកយឺតរបស់ខ្ញុំឬក៏ចំពោះការមកមិនទាន់ពេលរបស់ខ្ញុំអូខេអញ្ចឹង I'd like to apologize to you for coming late ខ្ញុំសុំទោសឬក៏ខ្ញុំសុំទោសចំពោះលោកដែលខ្ញុំមកយឺត I can't apologize enough for my bad behavior I can't apologize enough for my bad behavior អញ្ចឹង enough បកប្រែថាគ្រប់គ្រាន់អញ្ចឹង can apologize enough បកប្រែថាសុំទោសមិនគ្រប់គ្រាន់អញ្ចឹងយើងបកប្រែថាខ្ញុំមិនអាច I can't apologize enough ខ្ញុំមិនអាចសុំទោសគ្រប់គ្រាន់ចំពោះអាកប្បកិរិយាដ៏អាក្រក់របស់ខ្ញុំទេថ្ងៃមុនយើងធ្វើអាកប្បកិរិយារឹកពីមិនល្អចំពោះអ្នកណាម្នាក់ដល់ពេលក្រោយមកទៀតយើងដឹងខុសយើងទៅសុំទោសគាត់អញ្ចឹងណាអញ្ចឹងក៏យើងទៅនិយាយប្រាប់គាត់ថា I can't apologize enough មិនថាខ្ញុំសុំទោសប៉ុណ្ណាក៏វាមិនសមរម្យទៅនឹងអ្វីដែលខ្ញុំបានធ្វើរឹកពីអាក្រក់ដាក់គាត់ពីថ្ងៃមុនដែរអញ្ចឹងណាអូខេ I'd like to apologize for being rudeOkay rude បកប្រែថាឆ្លើយអញ្ចឹង I'd like to apologize for being rude it was not my intention អញ្ចឹងបកប្រែថា I'd like to apologize for being rude បកប្រែថា rude នឹងបកប្រែឆ្លើយឬក៏តគោះបោះបោកអញ្ចឹងខ្ញុំសូមទោសខ្ញុំសូមទោសចំពោះការតគោះបោះបោករបស់ខ្ញុំឬក៏ចំពោះការបោះតគោះបោះបោកIt was not my intention វាមិនមែនជាបំណងរបស់ខ្ញុំទេឬក៏វាមិនមែនជាចេតនារបស់ខ្ញុំទេណា my intention មកថាចេតនាឬក៏បំណងរបស់ខ្ញុំ it was not my intention វាមិនមែនជាចេតនាឬក៏មិនមែនជាបំណងរបស់ខ្ញុំទេអូខេឥឡូវមួយទៀតគឺ I take responsibility អញ្ចឹងជា formal ដែរបើសិនជាយើងធ្វើអ្វីខុសយើងទទួលខុសត្រូវហើយយើងប្រើ I take responsibility បើប្រែថា I am sorry អញ្ចឹងមិនថាគាត់សុំទោសប៉ុន្តែគាត់ទទួលខុសត្រូវទាំងស្រុងអញ្ចឹងណាOkay I take responsibility for all my damage I take responsibility for all my damage អញ្ចឹងបងប្រែថាខ្ញុំសុំទោសចំពោះខ្ញុំសុំទោសខ្ញុំសូមទទួលខុសត្រូវទាំងស្រុងចំពោះការខូចខាតទាំងអស់ Okay អញ្ចឹង damage បងប្រែថាការខូចខាត for all damage បងប្រែថាការខូចខាតទាំងអស់ I take responsibility for any problem I mayhave cause I take full responsibility I take full responsibility for any problem I may have cause អញ្ចឹងបើប្រែថាខ្ញុំទទួលខុសត្រូវទាំងស្រុង I take full responsibility for any problem ចំពោះបញ្ហា I may have cause ដែលខ្ញុំអាចនឹងបង្កឡើងមានន័យថាគាត់ធ្វើអ្វីមួយទៅវាប៉ះពាល់ដល់គេអញ្ចឹងគាត់ទៅប្រាប់គេហើយដោយការសុំទោសហ្នឹងណាថាខ្ញុំទៅសូមទទួលខុសត្រូវឲ្យខ្ញុំសុំទោសខ្ញុំសូមទទួលខុសត្រូវទាំងស្រុងចំពោះអ្វីដែលខ្ញុំនឹងអាចធ្វើបង្កឲ្យមានការខូចខាតអីចឹងទៅឬក៏បង្កឲ្យមានការប៉ះពាល់អញ្ចឹងណា I take full responsibility for my action I take full responsibility for my actionបបប្រែថាខ្ញុំសូមទទួលខុសត្រូវទាំងស្រុងចំពោះទង្វើរបស់ខ្ញុំឬក៏ខ្ញុំសូមទទួលខុសត្រូវទាំងស្រុងចំពោះសកម្មភាពរបស់ខ្ញុំអូខេ forgive me for something អញ្ចឹងមានន័យថាលើកលែងទោសឲ្យខ្ញុំមានន័យថា I hope you can forgive me I hope you can forgive me I hope you can forgive me បបប្រែថា
ខ្ញុំសង្ឃឹមថាអ្នកនឹងអត់ទោសឲ្យខ្ញុំណា I hope you can forgive me ខ្ញុំសង្ឃឹមថាអ្នកអត់ទោសឲ្យខ្ញុំឬក៏ខ្ញុំសង្ឃឹមថាអ្នកអភ័យទោសឲ្យខ្ញុំ Forgive me for hurting you Forgive me for hurting you បកប្រែថាឲ្យខ្ញុំសុំទោសឬដែលធ្វើឲ្យអ្នករងគ្រោះឬក៏ដែលធ្វើឲ្យអ្នកឈឺចាប់ឬក៏សូមអភ័យទោស Forgive me នឹងបកសូមអភ័យទោសឬសូមទោសដែលធ្វើឲ្យអ្នករងគ្រោះឬក៏ឈឺចាប់ please forgive me គាត់សង្វរណា please forgive me she begged អញ្ចឹង beg នឹងបកប្រែថាសូមអង្វរអញ្ចឹងបើសូមទានក៏ beg អញ្ចឹងដែរអញ្ចឹង please forgive me she begged នឹងបកប្រែថាសូមអភ័យទោសឲ្យខ្ញុំផងសូមអភ័យទោសឲ្យខ្ញុំផងខ្ញុំនាងបានអង្វរអូខេ she begged អញ្ចឹងនាងអង្វរថាសូមអភ័យទោសខ្ញុំផងសូមអត់ទោសឲ្យខ្ញុំកុំប្រកាន់ខ្ញុំអីយ៉ាងហ្នឹងណាអូខេតទៅទៀត it's my fault ឬក៏ I regret it's my fault ឬក៏ I regret បើ I regret បូកនឹង off verb បូក ing ឥឡូវ I didn't realize the candle would start a fire it's all my fault I didn't realize the candle would start a fire start a fire បកប្រែថាឆេះបង្កឲ្យឆេះអញ្ចឹងណាអូខេ candle បកប្រែថាទៀន realize បកប្រែថាទទួលស្គាល់ឬក៏ដឹងអញ្ចឹង it's all my fault បកប្រែថាវាជាកំហុសរបស់ខ្ញុំទាំងស្រុងមានន័យថាឲ្យខ្ញុំសុំទោសអញ្ចឹងណាអញ្ចឹង I didn't realize that the candle would start the fire បាទខ្ញុំមិនដឹងថាឬក៏ខ្ញុំមិនបានដឹងថាទៀន candle ទៀន would start the fire អាចបង្កឲ្យឆាប់ឆេះឡើង It's all my fault វាជាកំហុសរបស់ខ្ញុំនឹងមានន័យថាឲ្យខ្ញុំសុំទោសខ្ញុំមិនបានដឹងថាទៀនវាអាចធ្វើឲ្យឆេះអញ្ចឹងទេ I admit it was entirely my fault I admit it was entirely my fault admit បកប្រែថាទទួលស្គាល់អញ្ចឹងឬក៏សូទទួលកំហុសអញ្ចឹងណា entirely នឹងបកប្រែថាពេញទំហឹងឬក៏ទាំងស្រុងអញ្ចឹង I admit it was entirely my fault បកប្រែថាខ្ញុំទទួលស្គាល់ថា it was entirely my fault វាជាកំហុសរបស់ខ្ញុំទាំងស្រុងអញ្ចឹងណាមានន័យថាខ្ញុំទទួលស្គាល់ខ្ញុំសុំទោសខ្ញុំទទួលស្គាល់ថាវាជាកំហុសទាំងស្រុងរបស់ខ្ញុំឬក៏កំហុសរបស់ខ្ញុំទាំងស្រុងអីចឹងទៅអូខេអញ្ចឹងយើងមិនបាច់ប្រើតែពាក្យ I am sorry ទាំងមួយម៉ាត់ទេឬក៏ I'm sorry មួយម៉ាត់ទេគឺយើងអាចប្រើពាក្យផ្សេងៗទៀតបានអូខេ It's my fault that you were fire It's my fault that you were fire It's my fault បើប្រែថាវាជាកំហុសរបស់ខ្ញុំ that you were fire ដែលអ្នកត្រូវបានគេបណ្ដេញចេញអញ្ចឹងមានន័យថាខ្ញុំសុំទោសដែលធ្វើឲ្យអ្នកត្រូវបានគេបណ្ដេញចេញឬក៏វាជាកំហុសរបស់ខ្ញុំដែលធ្វើឲ្យអ្នកត្រូវបានគេបណ្ដេញចេញអូខេអញ្ចឹង it's my fault នឹងបើប្រែថាខ្ញុំសុំទោសក៏បានបើប្រែថាវាជាកំហុសរបស់ខ្ញុំក៏បានណាអញ្ចឹងវាជាកំហុសរបស់ខ្ញុំដែលធ្វើឲ្យអ្នកត្រូវបានគេបណ្ដេញចេញឬក៏ឲ្យខ្ញុំសុំទោសដែលធ្វើឲ្យអ្នកត្រូវបានគេបណ្ដេញចេញដោយសារខ្ញុំអញ្ចឹងណា I regret of cheating on her I regret of cheating on her ខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងដែលបានបោកប្រាស់នាងមានន័យថាកាលណាមានការសោកស្ដាយនឹងមានន័យថាគាត់មកទទួលកំហុសហើយអញ្ចឹងមានន័យថាគាត់ចង់និយាយ I'm sorry ក៏បានគាត់និយាយថា I regret of cheating her I'm sorry that I cheat her អញ្ចឹងណាប៉ុន្តែគាត់អាចនិយាយម្ដងយ៉ាងទៀតថា I regret of cheating her ខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងដែលខ្ញុំបានបោកប្រាស់នាងអូខេអញ្ចឹងមិនបាច់និយាយថាពាក្យ I'm sorry ទេយើងអាចប្រើប្រយោគផ្សេងបានអូខេតទៅទៀត Please accept my apologies Okay please accept my apology នេះគឺជាទម្រង់ដែលគេហៅថាផ្លូវការគេហៅ formal form please accept my apology អ្នកនរគ្នានឹងឃើញនៅក្នុងនេះនៅក្នុង support នៅក្នុង email នៅក្នុងការសរសេរផ្លូវការនានាណាឬក៏ការសុំសុំទោសជាសាធារណៈអីយ៉ាងណា please accept my apologies បើប្រែថាជីនឹងត្រូវសេ IES រហូតណាមិនសេ Y ទៅទេណាអញ្ចឹងសូមទទួលការអភ័យទោសការសុំអភ័យទោសរបស់ខ្ញុំឬក៏សូមទទួលការសុំអភ័យទោសអំពីខ្ញុំឬក៏របស់ខ្ញុំឬក៏សូមអភ័យទោសឲ្យខ្ញុំផងអញ្ចឹងណាប៉ុន្តែលក្ខណៈផ្លូវការឧបមាថាអ្នកធំម្នាក់ឬក៏ឥឡូវអូបាម៉ាគាត់
និយាយខុសឬក៏គាត់និយាយទៅប៉ះពាល់ដល់អាក្រុមណាមួយអញ្ចឹងគាត់បាននិយាយពាក្យស្នើសុំថាគាត់សូមអធ្យាស្រ័យគាត់សូមទោសអញ្ចឹងគាត់ប្រើពាក្យ please accept my apologies okay I beg your pardon I beg your pardon នឹងគឺជាបកប្រែថាឲ្យខ្ញុំសុំទោសឬក៏ខ្ញុំសុំទោសប៉ុន្តែអានឹងគេប្រើតាំងពីរាប់រយដល់ពីដើមមកអញ្ចឹងណាគេអត់ឥឡូវគេលែងសូវប្រើហើយប៉ុន្តែអានឹងគឺហៅបុរាណគេរបៀបបុរាណនៅតែមានប្រើអញ្ចឹងពិសេសខាងស្ដាច់ខាងអីអញ្ចឹងបើសិនតែគាត់សរសេរអីគាត់គឺសរសេរ I beg your pardon Please accept my deepest apologies សុំទោស Please accept my deepest apologies អញ្ចឹងសូមទទួលយកការអភ័យទោសដ៏ជ្រាលជ្រៅអំពីខ្ញុំโอเค deepest មកវា deep ណា deeper deepest អញ្ចឹង please accept my deepest apologies សូមទទួលយកការសូមអភ័យទោសដ៏ជ្រាលជ្រៅរបស់ខ្ញុំ I regret to inform you that your leave was has been cancelled I regret to inform you that your leave was has been cancelled អញ្ចឹងមែនគាត់ដាក់ពាក្យសុំច្បាប់ឈប់សម្រាកមុនដំបូងគេថាគេឲ្យហើយប៉ុន្តែក្រោយមកដោយសារតែមានលវលឬក៏អាចឈប់បានគេក៏អត់ឲ្យឈប់វិញអញ្ចឹងណាអញ្ចឹងហើយគាត់អ្នកឈប់នឹងក៏គាត់មានលវលជាចាំបាច់រឿងសំខាន់ដែរអញ្ចឹងទៅគាត់ I was regret to inform you that បើប្រែថាខ្ញុំសូមជម្រាបដោយការសោកស្ដាយថាអញ្ចឹងណា I was regret មានន័យថាខ្ញុំសុំទោសខ្ញុំសូមជម្រាបដោយការសោកស្ដាយថា your leave has been cancelled ការសុំច្បាប់ឈប់សម្រាករបស់អ្នកត្រូវបានបដិសេធឬក៏លុបចោលឬក៏ត្រូវបានគេអត់ឲ្យវិញពីមុនថាឲ្យឥឡូវគេអត់ឲ្យវិញអញ្ចឹងណាដោយសារតែយើងមានការរវល់ជាចាំបាច់អូខេយើងមើលមួយទៀត I afraid that I can't offer you discount I afraid that I can't offer you discount អញ្ចឹង afraid បកប្រែថាខ្លាចឬក៏អញ្ចឹងណាកន្លែងហ្នឹងបកប្រែថាសុំទោសណាបកប្រែថាសុំទោសដែរ I afraid thatI can offer you discount អញ្ចឹងខ្ញុំសូមឲ្យខ្ញុំសុំទោសខ្ញុំមិនអាចបញ្ចុះតម្លៃឲ្យអ្នកបានទេឬក៏ខ្ញុំមិនអាចបញ្ចុះតម្លៃជូនអ្នកបានឡើយគាត់មកសូមបញ្ចុះតម្លៃអញ្ចឹងគាត់ប្រាប់ថា I afraid I can offer you a discount អញ្ចឹងមានន័យថាឲ្យខ្ញុំសុំទោសខ្ញុំមិនអាចបញ្ចុះតម្លៃឲ្យអ្នកបានទេព្រោះវាហួសថ្ងៃដែលគេ discount ហើយហើយនឹងមួយទៀតអ្នកទិញតិចផងដល់ពេលអញ្ចឹងទៅ discount វាអត់កើតទេអញ្ចឹងណា Excuse meកណាគេប្រើ excuse me នេះក៏បកប្រែថា I'm sorry ពេលអង្គណីនឹងគឺឧទាហរណ៍ថានៅពេលដែលគេពយល់អ្វីមួយយើងស្ដាប់អត់តន់យើងស្ដាប់អត់តន់ណាអញ្ចឹងយើងប្រាប់គេថា I'm sorry ឬក៏ I'm excuse me អញ្ចឹងកណានិយាយតែប៉ុណ្ណឹងគឺគេអាចយល់បានថាយើងមានថាសុំទោសបកប្រែថាសុំទោសខ្ញុំមិនយល់ទេឬក៏ខ្ញុំសុំទោសខ្ញុំចាប់អត់តន់ទេអញ្ចឹងទៅ I'm sorry to hear about your fatherI'm sorry to hear about your father. អញ្ចឹងកាលណាគេប្រែ I'm sorry to hear about your father ហ្នឹងបកប្រែថាខ្ញុំមានការសោកស្ដាយចំពោះដំណឹងអំពីឪពុករបស់អ្នកអញ្ចឹងមានថាឪពុករបស់អ្នកស្លាប់ឬក៏ឈឺធ្ងន់អីចឹងទៅអ្នកខ្ញុំទទួលដំណឹងឬក៏ខ្ញុំបានអ្នកបានប្រាប់ខ្ញុំប្រាប់ថា I'm sorry to hear about your father. អញ្ចឹងខ្ញុំមានការសោកស្ដាយចំពោះដំណឹងអំពីឪពុករបស់អ្នកអញ្ចឹងណាអូខេអញ្ចឹង I'm sorry បកប្រែថាអញ្ចឹងIt was not my intention to be rude. I'm terribly sorry. We មិនមែនជា It was not my intention. It was not my intention បើប្រែថាវាមិនមែនជាចេតនារបស់ខ្ញុំ to be rude គំរោះគំរើយនោះទេ. I'm terribly sorry. ខ្ញុំពិតជាសុំទោស. Terribly នឹងគឺបើប្រែថាយ៉ាងខ្លាំងអញ្ចឹងណាឬក៏យ៉ាងធ្ងន់ធ្ងរអញ្ចឹងណាប៉ុន្តែក្នុងនេះបើប្រែថាដល់ពេល sorry យើងថែម terribly មកទៅជាពិតជាណា I'm sorry terribly sorry ខ្ញុំពិតជាសុំទោសអូខេអញ្ចឹងអ្នកនរគ្នាឃើញទេយើងអាចប្រើប្រាស់ប្រយោគផ្សេងជំនួសពាក្យ sorry បានទីច្រើនអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូម complete ជួយចុច subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីៗមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀត